ើបងប្អូនជឿទេប្រាក់ចំណូលរបស់បងប្អូននឹងកើនឡើងបើគ្រាន់តែបងប្អូនធ្វើឲ្យជំនាញរបស់បងប្អូនកាន់តែប្រសើរឡើងនិងបង្កើនគុណតម្លៃនៅក្នុងនោះតើបងប្អូនដឹងទេថាប្រាក់ចំណូលរបស់យើងនឹងកើនឡើងនៅពេលដែលអ្វីដែលយើងធ្វើមានគុណតម្លៃកន្លែងនេះខ្ញុំសូមលើកឡើងអំពីអ្វីហៅថាគុណតម្លៃនៅក្នុងទំនាក់ទំនងគុណតម្លៃនៅក្នុងជីវកម្មគុណតម្លៃនៅក្នុងសង្គមខ្ញុំមិនលើកឡើងពីអ្វីដែលប្រឆាំងពីសច្ចភាពឬក៏គុណតម្លៃនោះទេប្រាក់ចំណូលរបស់យើងនឹងកើនឡើងពេលណាដែលយើងធ្វើអ្វីមួយប្រកបដោយគុណតម្លៃនិងការបង្កើននៅជំនាញរបស់យើងទោះបីជាបងប្អូននៅពេលនេះស្ថិតនៅក្នុងកលតិសៈមួយណាក៏ដោយបងប្អូនត្រូវតែជឿថាការបង្កើនជំនាញនិងអភិវឌ្ឍជំនាញរបស់យើងហើយយើងដាក់គុណតម្លៃនៅក្នុងនោះបើសិនជាយើងធ្វើវាតាក់ទងទៅនឹងប្រាក់ចំណូលប្រាក់ចំណូលរបស់យើងក៏នឹងមានការផ្លាស់ប្ដូរដូចគ្នាឧទាហរណ៍ថាបងប្អូនជាអ្នកធ្វើការងារឯគេគ្រាន់តែបងប្អូនបង្កើននៅជំនាញរបស់បងប្អូនឲ្យបានប្រសើរជាងមុនហើយជំនាញនោះត្រូវបានដោះស្រាយនៅបញ្ហាជាច្រើននៅក្នុងក្រុមហ៊ុនរបស់បងប្អូនដែលកំពុងធ្វើនោះប្រាក់ចំណូលរបស់បងប្អូននឹងកើនឡើងដូចគ្នាឧទាហរណ៍ថាបងប្អូនគឺជាម្ចាស់ផលិតផលណាមួយប្រសិនបើបងប្អូនគ្រាន់តែបង្កើនជំនាញនៅក្នុងការផលិតនៅផលិតផលរបស់បងប្អូនហើយនឹងបង្កើនគុណតម្លៃទាំងសេវាកម្មហើយនឹងផលិតផលនោះការឆ្លើយតបរបស់អតិថិជននឹងមានការគ្រប់គ្រងហើយនឹងទិញផលិតផលពីបងប្អូនកាន់តែច្រើនពីព្រោះថាគុណតម្លៃគឺជាស្នូលនៅក្នុងការតំណតំណងក្នុងនឹងការរស់ស៊ីនិងការធ្វើកិច្ចការផ្សេងៗហើយនេះបើសិនជាយើងគិតអំពីគុណតម្លៃបើយើងងាកមកភាពតខ្លួនក៏យើងត្រូវតែមានគុណតម្លៃដូចគ្នាប៉ុន្តែបើងាកនៅក្នុងអាជីវកម្មងាកនៅក្នុងការរកប្រាក់ចំណូលក៏យើងត្រូវតែមានគុណតម្លៃដូចគ្នាបងប្អូនខ្លះបងប្អូនមិនយល់ថាបើគ្រាន់តែមានគុណតម្លៃហេតុអីបានរកប្រាក់ចំណូលបងប្អូនជឿជាក់ទេពេលដែលបងប្អូនចង់ធ្វើអ្វីមួយគឺគុណតម្លៃគឺជាការបង្កើននៅទំនុកចិត្តឧទាហរណ៍បងប្អូនជាម្ចាស់អាជីវកម្មអតិជនតែងតែទិញនៅផលិតផលទាំងឡាយណាដែលពួកគាត់ជឿទុកចិត្តទៅលើអ្នកលក់ឬក៏ម្ចាស់អាជីវកម្មនោះចុះអ្វីដែលជាទំនុកចិត្តដែលធ្វើអតិជនទិញឬក៏ជឿទៅលើអ្នកលក់ឬក៏ម្ចាស់ផលិតផលនោះគឺគុណតម្លៃនេះឯងគុណតម្លៃក្នុងសេវាកម្មគុណតម្លៃនៅក្នុងផលិតផលគុណតម្លៃផ្សេងៗដែលយើងផ្ដល់ជូនទៅកាន់អតិថិជនរួមផ្សំជាមួយនឹងដំណោះស្រាយដ៏ល្អទៅកាន់ពួកគាត់ហើយនេះបើខ្ញុំលើកឡើងថាការដែលបង្កើនទៅលើជំនាញរបស់យើងហើយយើងបុកផ្សំជាមួយគុណតម្លៃដែលយើងមានប្រាក់ចំណូលរបស់យើងនឹងមានការផ្លាស់ប្ដូរបើគ្រាន់តែយើងគ្រាន់តែបង្កើននៅជំនាញរបស់យើងហើយយើងមិនមានគុណតម្លៃនោះទេវាក៏មិនមានស្ថិរភាពឬក៏វានឹងមិនទទួលបាននូវគុណសម្បត្តិឬក៏អត្ថប្រយោជន៍ដូចគ្នាមិនថាបងប្អូនធ្វើការងារមិនថាបងប្អូនជាអ្នករកស៊ីជួញដូរអ្វីទេបើបងប្អូនមានត្រឹមតែជំនាញហើយបងប្អូនមិនបានបង្កើនគុណតម្លៃនៅក្នុងនោះចំណូលឬក៏ផលិតភាពឬក៏លទ្ធផលដែលបងប្អូនទទួលបានក៏មិនមានផ្លែផ្កាបានល្អប្រសើរនោះដែរហើយនេះអ្វីដែលជាចំណុចចាប់ផ្ដើមជាពិសេសសម្រាប់ទៅកាន់បងប្អូនដែលចង់បង្កើននៅប្រាក់ចំណូលឬក៏ផ្លាស់ប្ដូរនៅជីវភាពឬក៏អ្វីដែលយើងចង់បានបងប្អូនត្រូវតែព្យាយាមបង្កើននៅជំនាញដែលបងប្អូនកំពុងមាននៅក្នុងដៃហើយជំនាញនោះទីសោត្រូវបានដោះស្រាយនៅបញ្ហាធំធំមិនថាបញ្ហានៅក្នុងសង្គមឬក៏បញ្ហានៅក្នុងក្រុមហ៊ុនដែលបងប្អូនកំពុងតែបម្រើការងារនោះទេហើយកុំភ្លេចគូផ្សំជាមួយនឹងគុណតម្លៃនៅក្នុងនោះផងដែរព្រោះថាគុណតម្លៃគឺជាផ្លូវដែលជួយឲ្យយើងមានរីកចម្រើនជាកន្លែងដែលធ្វើឲ្យមានការគោរពស្រឡាញ់រាប់អានពីមនុស្សជំនាញខ្លួនរបស់យើងរហូតដល់បងប្អូនក្លាយជាម្ចាស់ជីវកម្មក្នុងតែការអ្វីមួយបងប្អូនតែងតែចង់បាននៅប្រាក់ចំណេញចង់បាននៅភាពរីកចម្រើនក៏បងប្អូនត្រូវតែផ្ដល់គុណតម្លៃទៅកាន់អតិថិជនរបស់យើងដែរតាមរយៈមិនថាសេវាកម្មឬក៏ផលិតផលរបស់យើងទេយើងត្រូវតែមានភាពស្មោះត្រង់យើងត្រូវតែមានសច្ចៈយើងត្រូវមានសុចរិតក្នុងការផ្ដល់ជូនទាំងអស់នេះវាគឺជាគុណតម្លៃហើយបូកផ្សំជាមួយនឹងចំណេះជំនាញដែលបងប្អូនមានហើយបម្រើទៅកាន់អតិថិជនឬក៏មនុស្សជំនាញខ្លួនរបស់យើងទាំងអស់នេះគឺជាចំណែកមួយដែលបង្កើនផលិតភាពជីវិតរបស់បងប្អូន
តើបងប្អូនយល់យ៉ាងណាដែរជាមួយការលើកឡើងរបស់ខ្ញុំខាងលើប្រសិនបើបងប្អូនមានចំណុចអ្វីដែលចង់បន្ថែមពីវីដេអូខ្លីមួយនេះបងប្អូនអាចខមមិនឬក៏ចែករំលែកនៅក្នុងវីដេអូនេះបានខ្ញុំសូមទទួលនៅការខមមិនឬក៏ការឆ្លើយតបណាមួយពីបងប្អូនឬក៏ការកែតម្រូវពីបងប្អូនទាំងអស់គ្នាសូមអរគុណ។